ហើយវីតាមីន C ហ្នឹងហើយគឺប្រព័ន្ធនៃមួយដែលវាយលុបនឹងមេរោគជួយប្រព័ន្ធការពារឲ្យខ្លាំងអញ្ចឹងបើយើងញ៉ាំមិនបានគ្រប់គ្រាន់ទេយើងគួរទិញវីតាមីន C មកពិសាជាប្រចាំហើយ Bio Flavor ដោយគឺជាគេហៅថា rich of vitamin ហើយក្នុងនោះគឺមែនតើគឺវាជាវីតាមីន C នឹងតែម្ដងហើយយើងមើលឃើញហើយវីតាមីន C វីតាមីន E វីតាមីន A នេះវាជួយទប់ស្កាត់ពីហានិភ័យនៃការរលាកវាជា anti inflammatory វីតាមីន C គឺជាសារធាតុវីតាមីនមួយដែលជំរុញឲ្យប្រព័ន្ធការពារយើងខ្លាំងកាត់បន្ថយឈឺច្រើនកាត់បន្ថយផ្ដាសាយច្រើនកាត់បន្ថយដំបៅមាត់ច្រើនកាត់បន្ថយមេរោគផ្សេងៗច្រើនជាពិសេសបុគ្គលដែលស្លេកស្នាមខ្សោយហើយមិនសូវមានជីវជាតិញ៉ាំមកគ្រប់គ្រាន់វីតាមីន C ហ្នឹងគឺមហូបក្នុងចំណោមលេខ1ក្នុងមហូបទាំងអស់ហ្នឹងញ៉ាំទោះបីជាបងប្អូនជីកគោះកាយរបស់ញ៉ាំនៅលើផែនដីនេះប្លែកហើយឆ្ងាញ់កម្រិតណាក៏ដោយក៏ឥតមានអ្វីក្រៅអំពីការបឺតស្រូបយកវីតាមីនប្រូតេអ៊ីនរួមជាមួយនឹងសារធាតុចិញ្ចឹមនោះទេក្នុងពេលបច្ចុប្បន្ននេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនថាមើមខ្ចីខ្មៅគឺជាមើមរុក្ខជាតិម្យ៉ាងដែលសម្បូរទៅដោយវីតាមីននិងប្រូតេអ៊ីនសារធាតុចិញ្ចឹមកម្រិតខ្ពស់លើសអំពីបន្លែផ្លែឈើរុក្ខជាតិដទៃទៀតហើយគេបានយកវាមកចម្រាញ់ដកយកតែខ្លឹមខាងក្នុងទេដែលឲ្យឈ្មោះថា VO4 ម្សៅខ្ញីខ្មៅសុទ្ធហើយនឹង V កាហ្វេដែលបានដាក់បញ្ចូលជាមួយនឹងកាហ្វេនិងសារធាតុផ្សំ3ផ្សេងទៀត V កាហ្វេហើយនឹង VO4 គឺជាបណ្ដុំនៃវីតាមីនប្រូតេអ៊ីនសារធាតុចិញ្ចឹមល្អល្អកម្រិតខ្ពស់ក្នុងពេលនេះសម្រាប់ជួយថែទាំប្រព័ន្ធរាងកាយរបស់ពួកយើងទាំងអស់គ្នាឆ្ងាញ់ជួយសុខភាពបានពិតប្រាកដមានសាកសួរច្រើនណាស់ក្រោយប្រើប្រាស់ខ្ញីខ្មៅហើយសុខភាពល្អប្រសើរឡើងវិញជំងឺត្រូវបានដោះស្រាយលទ្ធផលខ្ញីខ្មៅមួយរបស់នេះធ្វើឲ្យខ្ញុំរួចផុតពីជាតិស្ករខ្ពស់440 450 A1C ខ្ញុំ 11.5 ទៅហើយខ្ញុំមកប្រើ VO4 ជាប់មកខ្ញុំក៏ឲ្យពេទ្យឆែកសុខភាពមួយខែម្ដងមួយខែម្ដងរហូតពេលនេះជាតិស្កររបស់ខ្ញុំ 100.5 តិចរួចទេហើយឥឡូវថាសុខភាពខ្ញុំដូចដើមវិញហើយចឹង A1C គឺមកធម្មតាហើយហើយខ្ញុំជឿជាក់ថាបើប្រើវាកាន់តែច្រើនខ្ញុំជឿជាក់ថាសុខភាពរបស់យើងគឺអត់មានទេតែតើលើខ្លាញ់តែតើលើកម្ពស់ពោះវៀនតែតើទៅលើជាតិស្ករក្នុងឈាមគឺគ្មានទេបើសិនជាមិនមានឯកសារពេទ្យដែលបានមកយកមកធ្វើជាផតការមកធ្វើជាឯកសារទេពីគាត់និយាយតែមកបើសិនជាវាមិនមែនជាពិតគឺយើងអាចយកមកផ្សព្វផ្សាយបានទៅស្អីទៀតទៅជាមួយនឹងសុខភាពយើងឃើញពិតណាយើងត្រង់និយាយតទៀតបើយើងអត់ទាន់ពិតយើងអត់និយាយទេបងស្រីខ្ញុំនេះជាបងស្រីរបស់ខ្ញុំដែលគាត់កាត់ទីគាត់ថាគាត់ហូបទៅត្រូវអាភីខ្នងគាត់នេះខ្ញុំណែដល់ពេលឥឡូវគាត់តែលេងតូចទៅវិញអញ្ចឹង